ច្បាប់ការក្រុមបាតស្កូក្រុម Everton ត្រៀមប្រកាសតែងតាំងអ្នកຈັດការថ្មីជាផ្លូវការហើយក្រោយជូនកុងត្រាក់អស់រយៈពេល3ឆ្នាំលោករ៉ាហ្វាបានីថេសនឹងក្លាយទៅជាអ្នកຈັດការថ្មីរបស់ក្រុមបាតស្កូក្រុម Everton បន្ទាប់ពីគាត់បានយល់ព្រមទៅលើកិច្ចសន្យារយៈពេល3ឆ្នាំក្នុងការមកជំនួសដំណែងរបស់អ្នកຈັດការចាស់លោក Carlo Ancelotti ជាសញ្ញានេះគឺការតែងតាំងគ្រូបង្វឹកថ្មីនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមបាតុត Everton ដែលលោក Benitez បានក្លាយជាបុរសដំបូងគេដែលបានដឹកនាំទាំងក្រុមបាតុត Liverpool និង Everton ចាប់តាំងពីលោក Edward Buckley នៅអំឡុងទសវត្សរ៍ឆ្នាំ1890មកយានាមិញបុរសវ័យ61ឆ្នាំរូបនេះបានធ្វើការជួបប្រជុំជាច្រើនដងជាមួយនឹងប្រធានក្លឹបបាតុត Everton លោក Mosiri ហើយលោកនេះវាត្រូវបានគេរាយការណ៍ថាកិច្ចព្រមព្រៀងដើម្បីក្លាយទៅជាអ្នកស្នងតំណែងរបស់លោក Carlo Ancelotti ត្រូវបានដំណើរការរួចរាល់អស់ហើយមិនតែប៉ុណ្ណោះវានៅមិនទាន់មានការប្រកាសជាផ្លូវការណាមួយរបស់ក្លឹបដែលត្រូវធ្វើឡើងនៅឡើយនោះទេប៉ុន្តែទោះជាយ៉ាងណាការចូលកាន់តំណែងនឹងកើតឡើងនៅក្នុងពេលដ៏ខ្លីខាងមុខនេះសម្រាប់លោកប៉ុន្តែថាលោក Benitez ត្រូវបានគេចាត់ទុកថាគឺជាអ្នកចាត់ការដ៏ជោគជ័យមួយរូបផងដែរដែលក៏ធ្លាប់បានឈ្នះពានរង្វាន់ក្របខ័ណ្ឌ Champions League និងក្របខ័ណ្ឌ Europa League ហើយថែមទាំងធ្លាប់ដឹកនាំក្លឹបបាតុតធំៗជាច្រើនដែលមានដូចជាក្លឹបបាតុត Real Madrid, Inter Milan, Chelsea និង Liverpool ផងដែរប្រកួតចាញ់ក្រុមបាតុតជម្រើសជាតិអង់គ្លេសកាលពីយប់មិញនេះអាចជាការបង្ហាញខ្លួនលើកចុងក្រោយរបស់កីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះហើយបន្ទាប់ពីចាញ់ក្រុមធ្វើជើងរបស់ក្រុមបាតុតតៅកំណាច់អង់គ្លេសក្នុងលទ្ធផល 2-0 នៅក្នុងវគ្គ16ក្រុមចុងក្រោយកីឡាករខ្សែបំរើតូនីគ្រូសត្រូវបានគេរាយការណ៍ថាប្រហែលជាសម្រេចចិត្តចូលនិវត្តន៍ពីក្រុមបាតុតជម្រើសជាតិអាល្លឺម៉ង់ហើយជាសញ្ញានេះបើយោងតាមរបាយការណ៍ពី The Beat បានអះអាងថាអតីតខ្សែបម្រើរបស់ក្រុមបាតុតបាយិនរិចរំនេះនឹងមិនចូលរួមជាមួយក្រុមបាតុតជម្រើសជាតិនាពេលខាងមុខទៀតនោះទេដោយចេតនារបស់គេគឺចង់ផ្ដោតទៅលើឆ្នាំចុងក្រោយនៃអាជីពរបស់ខ្លួននៅឯក្លឹបបាតុតអេរីម៉ាឌ្រីដជាងខណៈដែលកុងត្រាបច្ចុប្បន្ននឹងត្រូវផុតបញ្ចប់នៅឆ្នាំ2023ខាងមុខគួររំលឹកផងថាកីឡាករខ្សែបម្រើវ័យ31ឆ្នាំរំនេះបានបង្ហាញខ្លួនចំនួន106ប្រកួតឲ្យក្រុមរបស់គ្រូបង្វឹកលោកចော့ឈីមឡូដែលធ្វើឲ្យគេក្លាយទៅជាកីឡាករលេខរៀងទី7រួមជាមួយនឹងកីឡាករថូម៉ាស់មូលឺដែលបានចូលលេងឲ្យក្រុមបាតុតជម្រើសជាតិច្រើនជាងគេផងដែរក្នុងអំឡុងពេលអាជីពនៃក្រុមបាតុតជម្រើសជាតិកីឡាករខ្សែបម្រើតូនីគ្រូសរកបាន17គ្រាប់ខណៈដែលធ្វើឲ្យរូគេលេចធ្លោបំផុតគឺការសុទ្ធបាល់បញ្ចូលទីជោគជ័យទៅលើក្រុមបាតុតក្រូអាតនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2018នៅឯប្រទេសរុស្ស៊ីដែលបានរក្សាក្តីសង្ឃឹមក្រុមបាតុតជម្រើសជាតិអាល្លឺម៉ង់ឲ្យឈរជើងនៅក្នុងវគ្គជម្រុះតាមពូលបន្តទៀតហើយជាដើមសម្រាប់ព្រឹត្តិការណ៍ Euro ឆ្នាំ2020នេះកីឡាករខ្សែបម្រើតូនីគ្រូសបានបង្ហាញខ្លួនរាល់នាទីនៅក្នុងចំណោមការប្រកួតទាំង4លើកចុងក្រោយរបស់ក្រុមបាតុតជម្រើសជាតិអាល្លឺម៉ង់ផងដែរតែទោះជាយ៉ាងណានៅក្នុងការចូលលេងចំនួន360នាទីកីឡាករខ្សែបម្រើរំនេះសុទ្ធបានត្រឹមតែ4ជើងតែប៉ុណ្ណោះហើយមិនចំគោលដៅណាមួយនោះឡើយអេម៉ូសិនអតីតជើងចាស់លូរីអូហ្វាយដេណេតបានផ្ដាំប្រាប់ក្រុមបាតុតបីសាច់ក្រហម Manchester United ថាកុំខ្ជះខ្ជាយពេលតាមចុះហត្ថលេខាទៅលើកីឡាករម្នាក់នេះទៀតព្រោះគ្មានបានផលនោះទេអតីតខ្សែការពារលូរីអូហ្វាយដេណេតបានប្រមាណថាក្រុមបាតុតបីសាច់ក្រហម Manchester United កំពុងខ្ជះខ្ជាយពេលវេលារបស់ខ្លួនក្នុងការព្យាយាមចុះហត្ថលេខាទៅលើកីឡាកររ៉ាហ្វាអែលវ៉ារ៉ាន់ហើយដែលបានទទួលថាតារាឆ្នាំសញ្ជាតិបារាំងរូបនេះ 100% នឹងចុះកុងត្រាថ្មីជាមួយនឹងក្រុមបាតុតអេរីម៉ាឌ្រីដទៀតជាមិនខានជាស្ដែងក្រុមបាតុតបីសាច់ក្រហម Manchester United ត្រូវបានគេរាយការណ៍ថាកំពុងធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីស្វែងរកជំរឿកីឡាករខ្សែការពារកណ្ដាលថ្មីម្នាក់មកចូលរួមនៅក្នុងក្រុមនេះរលកាក្រោយនេះហើយកីឡាកររ៉ាហ្វាអែលវ៉ារ៉ាន់កីឡាករភូទូរេសនិងកីឡាករជូលីសខុនដេរបស់ក្រុមបាតុតសេវីឡាសុទ្ធសឹងតែស្ថិតនៅក្នុងគោលដៅរបស់ពួកគេដើម្បីធ្វើការពិចារណាផងដែរហើយរហូតមកទល់នឹងពេលនេះកីឡាកររ៉ាហ្វាអែលវ៉ារ៉ាន់មិនទាន់ព្រមទទួលយកឱកាសក្នុងការតកង់ត្រាថ្មីជាមួយក្រុមបាតុតអេរីម៉ាឌ្រីដទៀតនោះឡើយដោយរបាយការណ៍ចុងក្រោយមួយបានបង្ហាញឲ្យដឹងថាកីឡាករខ្សែការពារវ័យ28ឆ្នាំរូបនេះបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការប្រកួតប្រជែងថ្មីស្របពេលដែលកិច្ចសន្យាបច្ចុប្បន្នរបស់គេនៅឯទឹកដីសានទីហ្គោបណាបូនៅសល់ពេលត្រឹមតែ1ឆ្នាំទៀតតែប៉ុណ្ណោះត
ែទោះជាយ៉ាងណាជើងចាស់លោករីអូហ្វាដេនមិនជឿថាកីឡាករខ្សែកាពីវ៉ារ៉ែននឹងចាក់ចេញពីក្រុមបាល់ទាត់រៀលម៉ាឌ្រីដនៅរដូវក្តៅនេះក្នុងពេលដូចគ្នាជាមួយនឹងកីឡាករខ្សែកាពីសេជីអូរ៉ាម៉ូសនោះទេហើយគាត់ថែមទាំងទទូចទៀតថាគោលដៅចុងក្រោយរបស់កីឡាករខ្សែកាពីរូបនេះគឺចង់ទទួលបាននូវកងត្រាថ្មីដ៏ធំមួយពីក្រុមយ៉ាអេស្ប៉ាញដែលនិយាយប្រាប់ YouTube Channel 5បរិសុទ្ធចិត្តអង់គ្លេសរូបនេះបាននិយាយថាវ៉ារ៉ែនកំពុងតែធ្វើអ្វីៗក្នុងគោលបំណងឲ្យកាសែតនិងសារព័ត៌មានចុះពីគេនៅទំព័រមុនដើម្បីទទួលបានកិច្ចព្រមព្រៀងដ៏ធំនៅឯក្រុមបាល់ទាត់ Area Madrid ហើយប្រសិនបើកីឡាករខ្សែកាពីសញ្ជាតិបារាំងមិនចុះកងត្រាថ្មីនៅឯក្រុមបាល់ទាត់ Area Madrid នោះទេខ្ញុំពិតជាភ្ញាក់ផ្អើលជាជាមិនខានលោកបានបន្តទៀតថាក្រុមបាល់ទាត់ Area Madrid មិនអនុញ្ញាតឲ្យកីឡាករ Sergio Ramos និង Rafael Varane ដែលចេញក្នុងពេលតែមួយនោះទេហើយ 100% គឺមិនអាចទៅរួចនោះទេគាត់នឹងមិនទៅណានោះទេកីឡាករខ្សែកាពីរូបនេះនឹងទទួលបានកិច្ចព្រមព្រៀងថ្មីជាជាមិនខានក្រុមបង្វឹករបស់ក្រុមបាល់ទាត់ជំនឿចិត្តអ៊ុយក្រែនថាបើទោះបីជាក្រុមបាល់ទាត់តើកំណាច់អង់គ្លេសខ្លាំងរឿងមួយនេះក៏ក្រុមរបស់ខ្លួនមិនខ្លាចរអានោះដែរនៅការប្រកួតវគ្គ8ក្រុមចុងក្រោយពីរង្វាន់យូរ៉ូឆ្នាំ2020យើងសម្រាប់រកឃើញក្រុមដែលត្រូវប៉ះគ្នារួចរាល់ហើយដោយក្នុងនោះក្រុមបាល់ទាត់តើកំណាច់អង់គ្លេសត្រូវប៉ះជាមួយនឹងក្រុមបាល់ទាត់អ៊ុយក្រែនដែលបានយកឈ្នះទៅលើគូប្រជែងកាលពីពេលកន្លងទៅនេះជាលទ្ធផលដ៏ល្អមួយសម្រាប់ក្រុមបាល់ទាត់អ៊ុយក្រែនដែលអាចឆ្លងផុតទៅកាន់វគ្គ8ក្រុមចុងក្រោយដែលអ្នកចាត់ការរបស់ក្រុមបាល់ទាត់ជំនឿជាតិលោកអេនដ្រេសិកឈិនកូបានបញ្ជាក់ទុកជាមុនថាក្រុមរបស់ខ្លួននឹងគ្មានការខ្លាចរអាណាមួយចំពោះក្រុមបាល់ទាត់តោកំណាច់អង់គ្លេសនោះទេត្បិតបើពួកគេខ្លាំងប្រព័ន្ធការពារមិនទាន់មានក្រុមណាមួយសុទ្ធបញ្ចូលទីក៏ដោយថ្លែងប្រាប់នៅក្នុងសន្និសីទសារព័ត៌មានលោកស៊ីតឈិនកូបាននិយាយថាក្រុមបាល់ទាត់ជំនឿជាតិអង់គ្លេសគឺជាក្រុមដ៏ល្អមួយដែលយើងដឹងថាវានឹងខ្លាចទីជាការប្រកួតដ៏តានតឹងមួយហើយពិតជាពិបាកនឹងការសុទ្ធទួលនឹងក្រុមរបស់ពួកគេដែលមានភាពរឹងមាំនិងមិនអាចបន្លាចយើងបាននោះទេលោកបានបន្តទៀតថាយ៉ាងណាវាគួរតែបំផុសទឹកចិត្តយើងទៅវិញគ្រប់យ៉ាងនៅក្នុងវិស័យបាល់ទាត់សុទ្ធតែអាចកើតមានហើយយើងនឹងលេងចេញពីបេះដូងរបស់យើងទៅកាន់អ្នកគាំទ្រដែលលើសពីសម្លេងស្រែកហ៊ោទៅទៀតបាទនេះគឺជាការលើកឡើងរបស់គ្រូបង្វឹកក្រុមបាល់ទាត់ជំនឿជាតិអ៊ុយក្រែនមុនពេលដែលប៉ះគ្នាជាមួយនឹងក្រុមបាល់ទាត់ជំនឿជាតិអង់គ្លេសនៅក្នុងវគ្គ8ក្រុមចុងក្រោយពីរង្វាន់យូរ៉ូឆ្នាំ2020នេះក្រុមបាល់ទាត់អ្នកមានប៊ុនអេស៊ីបាសនាបានដាក់គម្រោងបន្តកងត្រាថ្មីឲ្យតារាឆ្នាំរបស់ខ្លួនមួយរូបព្រោះមិនចង់បាត់បង់ទៅដោយទទេទទីបើជាទៅតាមសេចក្តីរាយការណ៍មួយរបស់កាសែតអេស្ប៉ាញម៉ាកាបានឲ្យដឹងថាក្រុមបាល់ទាត់អ្នកមានប៊ុនអេស៊ីបាសនាកំពុងពិចារណាទៅលើការបន្តកងត្រាថ្មីរយៈពេល2ឆ្នាំបន្ថែមទៀតទៅដល់កីឡាករខ្សែកាពីសេជីរ៉ូបេតូនៅក្នុងគោលបំណងដើម្បីជៀសវាងការបាត់បង់កីឡាករសំខាន់របស់ពួកគេរំនេះទៅទីទៅទេនៅពេលដែលរដូវក្តៅបានមកដល់ជាស្ដែងវាត្រូវបានគេយល់ទៀតថាក្រុមយ៉ានៅនៅក្នុងក្របខ័ណ្ឌឡាលីកាមួយនេះនឹងព្យាយាមពន្យល់ពេលនៃកិច្ចសន្យារបស់កីឡាករសេជីរ៉ូបេតូបន្ថែមទៀតដើម្បីអាចលក់រូបគេចេញនៅក្នុងតម្លៃប្រហែលប្រមាណ25លានផោនឬអាចប្រើប្រាស់កីឡាករខ្សែកាពីរំនេះជាផ្នែកនៃកិច្ចព្រមព្រៀងដដូវកីឡាករឆ្នាំណាម្នាក់ផ្សេងទៀតយ៉ាងណាមិញកីឡាករខ្សែកាពីស្លាបសេជីរ៉ូបេតូបានចូលលេងនៅជម្រើសដំបូងត្រឹមតែ12ប្រកួតតែប៉ុណ្ណោះពីការបង្ហាញខ្លួនចំនួន20លើកកាពីរដូវកាលមុនដោយសារតែរូបគេជួបនូវបញ្ហារបួសដែលតម្រូវឲ្យសម្រាប់ព្យាបាលមានរយៈពេលវែងស្របពេលដែលកីឡាករហ្សូគីណូដែលហាក់ជាជម្រើសដែលទទួលបានការពេញចិត្តជាងពីសំណាក់គ្រូបង្វឹកលោករ៉ូណាល់ខូមែនផងដែរតែទោះជាយ៉ាងណាក្រុមបាល់ទាត់អ្នកមានប៊ុនអេស៊ីបាសនាកំពុងតែព្យាយាមយ៉ាងខ្លាំងដើម្បីពង្រីកកិច្ចសន្យារបស់កីឡាករសញ្ជាតិអេស្ប៉ាញរំលេចបន្ថែមទៀតនៅក្នុងគោលបំណងការពារតម្លៃខ្លួនរបស់គេកុំឲ្យធ្លាក់ចុះនៅលើទីផ្សារដដូវកីឡាករ